ក្រុមប្រឹក្សាឃុំក្រុមប្រឹក្សាស្រុកក្រុមប្រឹក្សាខេត្ត
ចូលឈ្មោះរបស់ឆ្នោតយ៉ាងដូចអ្នកចូលឈ្មោះរបស់ឆ្នោតយ៉ាងទោះបីថានឹងជារចនាសម្ព័ន្ធប្តីទីក្នុងរបស់គណៈបកណោះអញ្ចឹងគណៈចន្ទ្រៃបានសម្រេចថាដើម្បីឲ្យផែនការយុទ្ធសាស្ត្រពីឆ្នាំ2016ទៅដល់2022ទទួលបានជោគជ័យយើងបានជំរុញឲ្យមេខេត្តធ្វើបច្ចុប្បន្នភាពនិងស្នើសម្ពលភាពក្រុមប្រឹក្សាឃុំក្រុមប្រឹក្សាស្រុករួមទាំងចលនាយុវជនឡើងវិញគោលដៅរបស់យើងយើងចង់ឲ្យ រចនាសម្ព័ន្ធរបស់យើងត្រូវបានត្រួតពិនិត្យឡើងវិញហើយត្រៀមបន្តធ្វើសកម្មភាពទៅដល់ផែនការថ្មីនេះ